tôi hai căn tập bóng vì có ông tiết ông bùm mình ơi nông đá của miền cao bù li dùng chữ cái khao pi tăng bao nhiêu chữ khai han điều sợ từ dưỡng bẹt khảo nông tới khởi tư cha sợ bãi đó có ngay nông đó thằng pali sấy mà xong cho room đấy cha na này mới như bị tham phạt một hai nữa mà thưa anh đọc số bù hay mà spa để khơi thằng cam bị thi luôn anh nữa ở luôn anh nữa vì lịch lồn tê cha bên anh khởi bị spa tại cọ tê cha hưởng chụp sờ đắm spa slate nhưng khá là rắm lõ tại chạy là hâm anh sai ấy phạt một hai mà nhầm tại spa luôn men đấy sao tại khu sân mi nó cứ tan cho mỗi nâng tắc xẹp hay đã bên chẳng tiết thời tích tuôn của vì mình ấy đây bao giờ bị phép ảnh lúng trăng sát bên cái thao roll lệnh đặt miền này cha bị phù thao vì sát vô tầm men ta nó bị phạt nơi một dân hao cam bị thi ngay nóng chưa mình phát bị rắm lọ sờ bãi chốt choam đây chẳng ấy lê clear chưa bị xa miền rắm ra chu huỳnh đã kê thế nè cha đi trong vậy trong bởi dân cho rồi ta sát sạch sọc chơi nhanh hơi cha cái ta sát tăng bị lỡ đau crown bị không đau crown video này tăng bất định dù đai hơi đó này bàn tay nhầm tơ tại bàn cắt nó được xa tại ấy cam bảo phim chỉ tràn để thở vật chơi cha đi chơi ngay nóng sẵn cran ngay trong crown tiết á đi bạc chạm vài cọ mấy vài cọ brand mỹ mèn thom mà đá cha đồng quán thông thống mà nè hiện vật chơi cái này tới cái quay thử mà có ông dừng rom lộn tách tới cha lên màn tích nước bình con mặt đo pe nước mà tha chọn ai bình vay có muối tha ngay nước mà tay luôn ai ôn hiện sẵn hà đây pe mơ ta mà tụng chóp cha mình chân miên ta bay nè ơi cô nâng ai bạn á pe ôn khơi tập bó tao có đi ôn kịch là hết mà sông ngông huỳnh tranh tiềnแต่ทนมาไปจ้าโอนสมัติจะแต่โอนไว้กับแม่ได้จ้าโอนปันนาโอนกันแต่บอตอนหัวแต่องปูไม่จ้าจังทอแต่มาช่วยตรอนได้ปีได้ใบเมื่อตัวเห็นแต่น้องเล่นได้จ้าแบ่งมีนาตีดำแต่มองไงจ้าเมื่อแต่มองอ่ะแต่น้องอ่ะองปูไม่ดูเนี่ยจิ้มจังมาแต่trong làng cho làngชอบเล่นเว้ยจ้าฮะจมูกเอาอันนี้ปะโอนเปิลย่อมจ้ากับปงจักกับบ้านจ้ากินสบายโอเคนะเป็นนังตกบ้องต้องปะโอนดอลก่อปีเนี่ยย่อมก็จะล้ำไม้โกนี่นะเหม็นบ้องปะโอนนี่ก็เลยมันนี่กระหม่อมแต่งใบเนี่ยตอนนี้จะสตัดแฟนคู่สั้นไม่ต้องเอามุกจังผลัดหรือบัดพลาสติกจะติดนั่งยังมีจุดโยตเนียการประโยชน์จมูกหนึ่งการจะตั้งจังเถอะแต่มีมันเนี่ยมาปั๊บดักขนมกับป้าจะแต่ตอบเนินแต่มุกจังทอดไปชงนะก็แตะเตียงกับจังสะอาดได้อ๋อแต่แฟนมีคือจังไอใจแม่นะแต่อ๋อนี่ละใบเชื่อไปในแบรนด์ไม่เนี่ยวันทมนะจะมีมา$100ก็มีจะสำคัญนะแบบโอ้นั่นแหละวันนี้ตอนนี้จะรางวัลทมมองแต่ตอนดาวเวสไลมาดาวทำผลิตไตรมีเนี่ยนี่สั้นตรงเหมือนบ้านหนึ่งการวิธีบอกเกจ้าก็มีการสนาส้มในขนมการโชว์รูมได้ตอนนี้จะเมาตั้งไอ้สันทานมองว่าใครก็เล่นเจ้าหรอสำคัญทางหนึ่งได้กดนั่งกดวิกาสำหรับพลาก็ไหลในวันน้องนี่โอ้ยรวมเพิ่มอ้อจุนุพอนั่นแหละจะไว้ก็ออกบ้านกับวอลเป้กับเมาใจแต่ท่าจะมือจะได้ไงจะสอบกับว่าไปแบบปั้นนานเลยอย่าไปบองปนก็อละค่ะขอบขดเอาขึ้นนี่ให้วันนั่นคือเอาเปลี่ยนตามดอจำอยู่ยายจำแต่สงกรานต์ในเบรนไม่เนี่ยน่าก็จังมาเล่นจะได้ซาตรงวันทมกัดเมื่อไปแต่ก็อมสอบบานกับว่าไปแปะเนี่ยใหญ่เล่นสาวไม่บ้านี่มาเมื่อบริสไรนี่เวนจ้าโอ้ยเดี๋ยวไปพลักอาให้ต่อนี่ยายจ้าพลักให้ก็ทำมาอวดซัดว่าซัดจมูกยังตามดอนั่นไงก็จีโกนกับหมอมีเด็กกาตั้งไปชนะมนพองได้ต่อนี่ปลามีฮะโจชิงบุญชนะไม่ต่างมุกต่างคลุนบักวัดกับแฟนมีต่างอ้อจ้าสบายกวัดก็คือตันคลังให้สะอาดคลังบัตรบ่งเป็นเปสกะคำวิ่งเหมือนกล้าวหรือไงก็ได้เตือนแต่หมดแต่ดังระเบียบไทยเมียนไอ้จ่าคือทาสะอาดเฉียนนิดโอ้ยจำตั้งบีเอก็เมาจรันดาราสำได้ก็เมาจรันจะยิ่งท่าโจรวมดอลกอยสบายกับสรีบัตรท่าสอยจบวิ่งเหมือนจะอุ้ยปากกายโกให้รัวเรียสาห้าสำคัญนะหึงสำได้คือเหล็กมวยเอาสำได้ไม่ก็เจนได้แต่แกดาราสำได้เนาะจะรอมเร็จมันมาตู้ได้กับฮักเล็บท่านเดซาตาเปนั่งยมมาใส่สู่ครัวเนาะดอกกับเหล็กมาเมื่อข้าวจะแกปีจะต่อเนี่ยข้าวนั่นคือวิจวบคือเนี่ยเต็มเหมือนยมศกข้าวปีตังได้กลมโยจะล้ำนะข้าวนั่งยมคนกินเลี้ยถมจุกกุ้งให้จะยิ่งไอเลี้ยตึกดอกอเชิงบ้านเต้ปวดข้าวจะแกปีนั่นคือตาเหี่ยงวันจึงเอาปวดข้าวสเปกได้เอาคนนี้ทลับเคยเนี่ยสำคัญใหญ่มันมีเนี่ยบุรีถ้ายังเปะข้าวนั่งเคยเตื้อดอกก่อเจอขวานอัดซีโจ้แต่ปะอัพข้างอย่างนี้หายบางวิ่งตรงเชิงมาหลังจวบจ้าตัวประธานเลิกมาร้อนได้บันโปรเหมยโกนยมจังสบายจริงยมเตียนดาวเวะได้ยังเตอประโยชน์หายจ้า
ចាមុននឹងហាត់សមរំឯណាតើគ្នាចាវគ្គនេះបានវគ្គប្រយុទ្ធជាមួយនឹងការជះទឹកចាបាញ់ឡើងមកទៅហឹងចាបើថាអត់មានគូសិនមីទេមុខខ្ញុំមិនដឹងទេតាក់តែជាស្អីទេអូយសំខាន់ផ្ទះតបចាគឺថាមកកម្មវិធីហ្នឹងគឺថាចំណាយគូសិនម្នាក់មកប្រអប់ហើយបានអីសល់បើតបរហូតហើយសំខាន់ណាប៉ងគឺថាចូលទឹកឡើងជោគហើយជះឡើងចង់កន្លះម៉ោងដល់គ្នាសាច់មុខនៅតែភ្លឹងនៅតែស្អាតតែបតាតែ eyeliner ណាមានមកបតាគូសិនណាអញ្ចឹងមិនខ្ញុំថាកម្មវិធីអីក៏ដោយបើថាត្រូវនឹងការប្រយុទ្ធជាមួយនឹងទឹកចាក់ complete គូសិនហើយតែមកចឋានខាងក្រៅសូម្បីតែញើសក៏ដោយកាន់តែបែកញើសកាន់តែចូលសាច់មុខហើយបើថាគេលេងប៉ាត់ម្សៅយើងវិញចាគ្រាន់តែចាក់ទឹកពីលើមកគឺថាស្បែកមុខនៅតែស្អាតដូចដើមនិយាយមើលដល់វគ្គយូរទៅសាហាវទៅណាបើម្នាក់នេះវិញណែនាំឲ្យស្គាល់ចាស់គឺប្តីខ្ញុំពាក់មួកសុវត្ថិភាពការពារឆ្លក់ម្សៅឆ្លក់ទឹកហ្នឹងគឺជា unique របស់គេហើយថ្ងៃហ្នឹងមិនមែនបើថា DJ វិញគឺថាមើលយល់ចេញជា DJ ចាដឹងចេញស្អីនេះអើយយាយម៉ែនហើយយាយម៉ែនហើយប្តីខ្ញុំនេះហើយក៏លះម៉ងមកកន្លែងនេះវិញណាតើអ្នកគ្នាចាតិចមកស្គាល់ចានេះគឺមីគីចាចេញមកគឺថាឈួតសាហាវហ្មងចាថ្ងៃនេះយូរីក៏វាកោប្តីខ្ញុំដល់កចាដោយសារវាដៃឃើញប្តីខ្ញុំរំសុបាយអញ្ចឹងចាគឺថាលទ្ធផលស៊ីមកជកងឯមែនសុបាយក៏សុបាយជោគជាប់ក៏ជោគជាប់បីតែខ្ញុំក៏មិនដែរឃើញប្តីខ្ញុំរំចឹងសុបាយចឹងដែរនេះចាច្រើនតែពិសោធន៍ណាណៃមើលចានិយាយពីថាអ្នកប៉ាត់មុខខ្ញុំមកដូចឆ្មាប្រឡាក់ផេះអញ្ចឹងដល់តែពេលទឹកស្រោចមកធុងឲ្យមែនមុខនៅតែតាន់នៅតែស្អាតដដែលគ្នាត្រូវចាំមកមិនថាប៉ាត់ម្សៅយ៉ាងណាក៏ដោយតោះគ្នាមិនបាច់បារម្ភថាអូខ្លាចបាតេបតាហើយជាពិសេសខ្លាចសព្រុសសិនមីមួយតោះគ្នានៅឲ្យស្ងៀមគេប៉ាត់ម្សៅមិនមែនចង់ប៉ាត់លំដាប់ណាក៏ដោយចាយកទឹកមកលុបមកគឺថាស្អាតដូចចាំអាសារធាតុ50000នៅក្នុងគូសិនហ្នឹងហើយជាពិសេសអាភាពគីឡូរបស់គូសិនហ្នឹងឯងគឺវាអត់ស៊ីគ្នាជាមួយនឹងអាម្សៅគេប៉ាត់គ្នាថ្ងៃចូលឆ្នាំហ្នឹងឯងកុំភ័យរឿងសព្រុសឲ្យសោះទឹកតាមមកផ្ទាល់មកគឺស្អាតដូចដើមចាហើយនេះលទ្ធផលនៅកន្លះក្រោយពេលដែលយើងលេងរួចទៅយល់ហើយចាសប្បាយអស់សាច់ប៉ុណ្ណឹងហើយរឿងអីមិនរត់រារីចាមកច្រឡំឡានទាំងអស់ហ្នឹងគឺប្តីខ្ញុំឃ្លុំតែមីឡាំបូហ្នឹងឯងចាថារៀងថ្លៃដែរអញ្ចឹងរៀង take care តិចណាចាហើយនេះសុំរោមបន្តិចណាថ្ងៃហ្នឹងគឺថាប្រើរួមគ្រប់យ៉ាងចា cleansing balm លាង2នាក់ចាអត់តោះគ្នាអត់មានត្រូវប្រើទឹកទេណាជូតដែរស្ងួតបើថាជូតដែរអត់ស្ងួតទេយកកមួនមកញីប្រយ័ត្នវាទៅបែកទៅដោះគោហើយប្រយ័ត្នតែវាស្អិតអត់មានបែកប្រេងចាតោះគ្នាអត់អីទេនៅពេលយើងប្រើប្រាស់កមួនកំឡុងពេលដែលមុខយើងជាប់ម្សៅអញ្ចឹងក៏អត់បញ្ហាដែរនិយាយចំកមួន remove ហ្នឹងគឺវាសាហាវណាស់ចង់សារធាតុក្រាស់ក្រាំងប៉ុណ្ណាក៏ដោយរឿង make up ដែលថាជាប់តាន់យ៉ាងណាក៏ដោយក៏ធាក់ចេញមកអស់ដែរតបមកចាំយើងលាងទឹកដែរអ្នកនរគ្នាសាប៊ូអរ៉ាំរបស់យើងចាដូចតែឃើញចាក់ស្ដែងអញ្ចឹងខ្ញុំជាមួយប្តីខ្ញុំអត់ជាបញ្ហាទេគឺ skin care ត្រូវគ្នាទាំងអស់ហើយអ្នកដែលគាត់ខ្លាចនៅក្នុងការលាងឲ្យស្ងួតមុខចំពោះសាប៊ូដុំមកប្រើសាប៊ូមីហើយលាងអត់ចេះមានបញ្ហាស្ងួតមុខទេសំខាន់លាងហើយស្បែកមុខដូចទឹកតាម៉ាសាដូចទឹកតាមិតមកហើយអញ្ចឹងដល់ស្នាមដល់ផ្ទៃមុខគឺថាលេខ1ចាហើយសូម្បីតែសាប៊ូកក់សក់ក៏យើងត្រូវកក់រួមគ្នាដែរនិយាយទៅ sweet សាហាវមួយថ្ងៃហ្នឹងសាប៊ូមីរបស់យើងក៏បានផ្លាស់ប្ដូរដបរូបរាងថ្មីដែរហ
ហើយនិយាយពីថាក្លិនសាប៊ូកក់សក់វិញមិនគឺថាក៏អូបសាហាវចំពោះ conditioner ដែលគេហៅថានួតសក់វិញតោះនេះគឺរូបមន្តអេតបន្ថែមជាមួយនឹងម៉ាស់អប់សក់បញ្ចូលទៅក្នុងនឹងទៀតហើយសារធាតុបន្ទន់ហ្នឹងគឺថាវាទន់លុះមុនដល់ទៅ10ដប conditioner គឺខ្ជូតខ្លាំងហ្មងតោះគ្នាហើយណែគ្រាន់តែថាយើងចាក់ទឹកពីលើឯណាតោះគ្នាចោះគឺថាវាទន់អាលាស់មកហ្មងហើយទោះបីជាថាខ្សែសក់យើងស្ដាងយ៉ាងណាក៏ដោយក៏សក់នៅតែមានទម្ងន់ដែរចាហើយចាំយើងដោះខ្លួនណាតោះគ្នាកក់សក់ហើយចាំដោះខ្លួនហើយទឹកអនាម័យវិញគឺលាងតំបន់ពិសេសជាកិច្ចបង្ហាញក្រោយចេញពីបន្ទប់ទឹក